ទស្សនិកជនជាទីគោរពនិងជាទីមេត្រីបន្ទាប់ពីលោកអ្នកបានតាមដានទស្សនានៅព័ត៌មានសំខាន់របស់ CNC រួចមកឥឡូវនេះសូមស្វាគមន៍មកកាន់វគ្គព័ត៌មានសេដ្ឋកិច្ចវិញម្ដងហាងការ៉េម Dairy Queen បានបើកដំណើរការហាងថ្មីមួយបន្ថែមទៀតរបស់ខ្លួននៅចំកណ្ដាលរាជធានីភ្នំពេញចំពោះហាងថ្មីដែលទើបតែបង្កើតឡើងនេះនឹងក្លាយជាសាខាទី6របស់ហាងការ៉េម Dairy Queen ដែលមានទីតាំងស្ថិតនៅក្នុងសាកលវិទ្យាល័យភ្នំពេញអន្តរជាតិទល់មុខវិទ្យាល័យបាក់ទូកនៅក្នុងពិធីសម្ពោធសាខាថ្មីនេះលោករ៉ាមីសារ៉ាប់ប្រធានប្រតិបត្តិប្រចាំប្រទេសកម្ពុជារបស់ក្រុមហ៊ុន RMA Cambodia បានមានប្រសាសន៍ឲ្យដឹងថាការបើកដំណើរការនៅសាខាទី6គឺជាការសម្ដែងឲ្យឃើញពីភាពជោគជ័យថែមមួយកម្រិតទៀតរបស់ហាងការ៉េម Dairy Queen ក្នុងប្រតិបត្តិការបម្រើសេវាកម្មផ្នែកអាហារភេសជ្ជៈនិងការ៉េមនៅលើទីផ្សារប្រទេសកម្ពុជាដែលតែងតែទទួលបាននូវការគាំទ្រនិងពេញចិត្តពីសំណាក់អតិថិជនជាពិសេសអតិថិជនជាយុវវ័យដែលឡែកដើម្បីជាការអបអរសាទរដល់ការបើកដំណើរការសាខាថ្មីនេះអតិថិជនទាំងអស់នឹងបានសាកល្បងនៅរសជាតិផលិតផលប្រចាំម៉ាកពីហាងការ៉េម Dairy Queen ជាមួយនឹងកម្មវិធីពិសេសគឺរាល់ការជាវហត់ដករសជាតិណាមួយពីសាខាសាកលវិទ្យាល័យភ្នំពេញអន្តរជាតិអតិថិជននឹងទទួលបានការ៉េមភ្លីសាតមួយកែវដែលឥតគិតថ្លៃជាងនេះទៅទៀតសម្រាប់អតិថិជនដែលនាំកុមារក្រោមអាយុ5ឆ្នាំមកជាមួយនឹងទទួលបានការ៉េមខូនមួយដើមដែលឥតគិតថ្លៃផងដែរគួរបញ្ជាក់ផងដែរថាហាងការ៉េម Dairy Queen គឺជាស្លាកសញ្ញាដែលទទួលសិទ្ធិផ្ដាច់មុខពីសហរដ្ឋអាមេរិកដែលមានសាខាច្រើនជាង 6,200 ហាងទូទាំងពិភពលោកហើយត្រូវបានធ្វើប្រតិបត្តិការក្នុងប្រទេសកម្ពុជាដោយក្រុមហ៊ុន EFG Co Ltd ដែលជាសមាជិករបស់ក្រុមហ៊ុន RMA Cambodiaលោកទេវរៈ General Manager របស់